រុស្ស៊ីប្រញាប់ប្រញាល់បញ្ជូនប្រព័ន្ធការពារដែនអាកាស F-500 ដ៏ទំនើបបំផុតទៅកាន់តំបន់គ្រីមៀយោងតាមការស៊ើបការណ៍របស់អ៊ុយក្រែនរុស្ស៊ីបានផ្លាស់ប្តូរទីតាំងផ្លេចខ្លះនៃប្រព័ន្ធការពារដែនអាកាស F-500 ថ្មីរបស់ខ្លួនទៅកាន់តំបន់គ្រីមៀការដាក់ពង្រាយនេះធ្វើឡើងជាការឆ្លើយតបទៅនឹងការវាយប្រហារជាច្រើនដោយកងកម្លាំងអ៊ុយក្រែនទៅលើប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅក្នុងតំបន់តែត្រូវបានគេជឿថាត្រូវបានវាប្រហារដោយប្រព័ន្ធមីស៊ីលយុទ្ធសាស្ត្ររយៈចម្ងាយឆ្ងាយអតៈរបស់សហរដ្ឋអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់ទស្សនាវដ្ដី Newsweek នៅថ្ងៃទី13ខែមិថុនានេះឧត្តមសេនីយ៍ Kirill Budanov ប្រធានទីភ្នាក់ងារស៊ើបការណ៍យោធា GUR របស់អ៊ុយក្រែនបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយអ៊ុយក្រែនថារុស្ស៊ីបានដាក់ពង្រាយផ្នែកខ្លះនៃប្រព័ន្ធមីស៊ីលប្រឆាំងយន្តហោះ F-500 នៅតំបន់គ្រីមៀលោកបានលើកឡើងថាប្រព័ន្ធនេះនៅតែស្ថិតនៅក្នុងដំណាក់កាលសាកល្បងដោយបញ្ជាក់ថាវាគ្រាន់តែជាផ្នែកខ្លះនៃប្រព័ន្ធនេះប៉ុណ្ណោះការដាក់ពង្រាយនេះគឺជាសញ្ញាដំបូងដែលបង្ហាញថាប្រព័ន្ធមីស៊ីល S-500 កម្រិតខ្ពស់ដែលគេស្គាល់ថាជាប្រព័ន្ធមីស៊ីលផ្ទៃទឹកអាកាស Prometheus នឹងត្រូវបានដាក់ឲ្យប្រើប្រាស់ក្នុងទួលនីតិប្រយុទ្ធយ៉ាងសកម្មនៅគ្រីមៀកាលពីមុនប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានរាយការណ៍នៅរដូវស្លឹកឈើជ្រុះនៅឆ្នាំ2021ថាប្រព័ន្ធ S-500 ដំបូងត្រូវបានដាក់ពង្រាយឲ្យកាសពីនៅជុំវិញទីក្រុងមូស្គូប្រព័ន្ធការពារដែនអាកាសដូចជា F-500 ជាទូទៅវារួមបញ្ចូលនៅផ្នែកជាច្រើនដូចជាប៉ុស្តិ៍បញ្ជាការរ៉ាដានិងឧបករណ៍បាញ់កាំជ្រួចទោះបីជាយ៉ាងណាគេមិនច្បាស់ទេថាផ្នែកណាមួយតែបច្ចុប្បន្នកំពុងឈរជើងនៅគ្រីមៀ F-500 ត្រូវបានរចនាឡើងដើម្បីស្ទាក់ចាប់កាំជ្រួចប្រភេទផ្សេងផ្សេងរួមមានមីស៊ីលផ្លោងនាវានិងមីស៊ីលល្បឿនលឿនជាងសំឡេងប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់រុស្ស៊ីបានរាយការណ៍ថាកងទ័ពបានទទួលការហ្វឹកហ្វឺនពិសេសដើម្បីប្រតិបត្តិការ F-500 ចាប់តាំងពីឆ្នាំ2017ហើយវាមានគោលបំណងជំនួសឲ្យប្រព័ន្ធការពារដែនអាកាស S-400 អ៊ុយក្រែនបានបើកការវាយប្រហារទៅលើប្រព័ន្ធការពារដែនអាកាសដែលមានតម្លៃថ្លៃរបស់រុស្ស៊ីរួមទាំង S-400 នៅក្នុងតំបន់គ្រីមៀដោយអ្នកជំនាញជឿថាការវាយប្រហារទីនេះគឺត្រូវបានអនុវត្តដោយប្រើប្រាស់នៅប្រព័ន្ធមីស៊ីលយុទ្ធសាស្ត្រអតៈ S-500 គឺជាប្រព័ន្ធកាំជ្រួចផ្លោងដែលត្រូវបានរចនាឡើងដើម្បីស្ទាក់ចាប់និងបំផ្លាញនៅកាំជ្រួចផ្លោងដែលជាធម្មតាត្រូវបានប្រើប្រាស់នៅក្នុងសង្គ្រាមបច្ចុប្បន្នការប្រើប្រាស់ប្រព័ន្ធមីស៊ីលអតៈរបស់អ៊ុយក្រែនប្រឆាំងទៅនឹងទ្រព្យសម្បត្តិយោធារុស្ស៊ីនេះហើយគឺជាមូលហេតុដែលទីក្រុងមូស្គូកំពុងដាក់ពង្រាយប្រព័ន្ធការពារដែនអាកាសដ៏ទំនើបនេះនៅក្នុងតំបន់គ្រីមៀនេះបើយោងតាមលោកស៊ីដាតគូសលអ្នកស្រាវជ្រាវជាន់ខ្ពស់នៅវិទ្យាស្ថាន Royal United Service ដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានបញ្ជូនការពារនេះទៅកាន់ Newsweek ប្រព័ន្ធការពារមីស៊ីលផ្លោងដូចជា S-500 ដែលមានរយៈចម្ងាយជាង 3,500 គីឡូម៉ែត្រនឹងត្រូវបានប្រើប្រាស់ដើម្បីទប់ទល់ទៅនឹងការគំរាមកំហែងក្នុងតំបន់បើប្រៀបធៀបទៅនឹងមីស៊ីលអតៈគឺជាមីស៊ីលផ្លោងយុទ្ធសាស្ត្រដែលមានចម្ងាយប្រហែលជា300គីឡូម៉ែត្រយោងតាមលោក Paul Van Hout មកពីមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រទីក្រុងឡាអេការដាក់ពង្រាយផ្នែកខ្លះនៃ F-500 អាចជាដំណោះស្រាយបណ្ដោះអាសន្នដើម្បីជំនួសការខ្វះខាតនៃប្រព័ន្ធ S-400 និង S-400 ដែលបណ្ដាលមកពីការវាយប្រហាររបស់អ៊ុយក្រែនការប្រើប្រាស់សមាសធាតុមួយចំនួននៃ S-500 អាចអនុញ្ញាតឲ្យរុស្ស៊ីសាកល្បងប្រព័ន្ធនេះនៅក្នុងបរិយាកាសប្រយុទ្ធដោយមិនបង្កគ្រោះថ្នាក់ដល់តួខ្លួនរបស់វាទាំងមូលវិធីសាស្ត្រនេះអាចកាត់បន្ថយហានិភ័យព្រោះប្រសិនបើអង្គភាព F-500 បរាជ័យឬត្រូវបានបំផ្លាញវានឹងអាចប៉ះពាល់អវិជ្ជមានដល់កេរ្តិ៍ឈ្មោះរបស់រុស្ស៊ីនិងការលក់ប្រព័ន្ធ S-500 ជាអន្តរជាតិការពិភាក្សានេះយោធាអ៊ុយក្រែនក៏បានប្រកាសថាខ្លួនបានបំផ្លាញនៅរ៉ាដាដែនអាកាស S-300 និង S-400 របស់រុស្ស៊ីនៅជិតទីក្រុងកំពង់ផែសេវាស្តូប៉ូលនៅគ្រីមៀទាំងអ្នកសរសេរប្លុកយោធារុស្ស៊ីនិងប្រភពអ៊ុយក្រែនបានរាយការណ៍ថាមីស៊ីលអតាក់ត្រូវបានប្រើប្រាស់នៅក្នុងការវាយប្រហារនាពេលថ្មីៗនេះដោយប្រសិទ្ធភាពលើកនេះទៀតប្រព័ន្ធ S-300 ចំនួន2នៅ Chornomus និង Yevpatoria នៅជិតតំបន់គ្រីមៀក៏ត្រូវបានគេកំណត់គោលដៅនឹងវាយប្រហារផងដែរមានរបាយការណ៍ផងដែរថាអ៊ុយក្រែនបានបំផ្លាញផ្នែកមួយនៃប្រព័ន្ធការពារដែនអាកាស S-300 និង S-400 នៅក្នុងតំបន់ Belgorod របស់រុស្ស៊ីកាលពីដើមខែមិថុនាក្រុមអ្នកវិភាគលោកខាងលិចជឿថា
អ៊ុយក្រែនកំពុងព្យាយាមធ្វើឲ្យប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីចុះខ្សោយដើម្បីការពារកងយន្តហោះចម្បាំង F-16 របស់ខ្លួនដែលនឹងមកដល់ឆាប់ៗនេះអូដាមសេនីអាយគីរីឡូប៊ូដានៅបាននិយាយថាប្រព័ន្ធការពារដែនអាកាស F-500 ត្រូវបានដាក់ដើម្បីការពារស្ពានខឺចដែលត្រូវបានគេស្គាល់ថាជាស្ពានគ្រីមៀស្ពាននេះគឺមានចម្ងាយ19គីឡូម៉ែត្រដែលតភ្ជាប់គ្រីមៀជាមួយនឹងដីគោករុស្ស៊ីដោយសារមានសារៈសំខាន់យ៉ាងខ្លាំងព្រោះវាត្រូវបានប្រើដើម្បីផ្គត់ផ្គង់កងទ័ពរុស្ស៊ីដែលឈរជើងនៅគ្រីមៀនិងភាគខាងត្បូងដីគោកអ៊ុយក្រែនដោយសារសារៈសំខាន់ជាយុទ្ធសាស្ត្រស្ពាននេះជារឿយៗត្រូវបានកងកម្លាំងអ៊ុយក្រែនកំណត់គោលដៅជាបន្តបន្ទាប់ក្នុងសប្តាហ៍នេះកងកម្លាំងអ៊ុយក្រែនក៏បានបំផ្លាញរ៉ាដាដ៏ទំនើបរបស់រុស្ស៊ីដែលមានតម្លៃប្រហែលជា25លានដុល្លារក្នុងការវិប្រហារដោយយន្តហោះគ្មានមនុស្សបើកនេះបើយោងតាមយុទ្ធសាស្ត្ររបស់ទីក្រុងគៀវកងកម្លាំងប្រតិបត្តិការពិសេស ASO ដែលជាផ្នែកនៃកងកម្លាំងប្រដាប់អាវុធនៃប្រទេសអ៊ុយក្រែនបានបញ្ចេញវីដេអូនៃបេសកកម្មនេះវីដេអូបង្ហាញពីកងទ័ពអ៊ុយក្រែនសម្ដៅទៅលើស្ថានីយ៍ទំនាក់ទំនងវិទ្យុ Digital O416GM របស់រុស្ស៊ី ASO បាននិយាយថាយោធារុស្ស៊ីបានចាប់ផ្ដើមប្រើប្រាស់ O416GM នៅក្នុងឆ្នាំ2018ដើម្បីបង្កើនប្រសិទ្ធភាពនៃអង្គភាពទំនាក់ទំនងក្នុងការបញ្ជូនបន្តរលកវិទ្យុនៅក្នុងវិស័យនេះរូបភាពពីអាកាសថតបានពេលដែលស្ថានីយ៍បញ្ជូនបន្តនេះត្រូវបានវាប្រហារដោយយន្តហោះគ្មានមនុស្សបើកដែលនាំឲ្យមានការផ្ទុះភ្លើងឆេះនិងផ្សែងយ៉ាងក្រាស់យោធាមកពីកងវិរសនាធំពិសេសដាច់ដោយឡែកទី3បានកំណត់គោលដៅទៅលើស្ថានីយ៍បញ្ជូនបន្តវិទ្យុ Digital O416GM របស់រុស្ស៊ីខណៈពេលដែលកំពុងប្រតិបត្តិការនៅក្នុងសមរភូមិជួរមុខមួយកន្លែងកងកម្លាំងប្រតិបត្តិការពិសេស ASO បានចែករំលែកវីដេអូនៃហេតុការណ៍នេះនៅលើបណ្ដាញផ្សព្វផ្សាយសង្គមASO បានបន្ថែមថាប្រតិបត្តិការរបស់យើងបានវាប្រហារទៅលើគោលដៅរបស់សត្រូវដោយប្រើប្រាស់អាវុធចុងក្រោយបំផុតមួយដែលបានគ្រប់គ្រងដោយកងកម្លាំងប្រតិបត្តិការពិសេសការវាប្រហារចំគោលដៅរបស់យើងបានបំផ្លាញស្ថានីយ៍ O416GM ដោយរំខានដល់ទំនាក់ទំនងរវាងប៉ុស្តិ៍បញ្ជាការនិងអង្គភាពបញ្ជូនទំនាក់ទំនងរបស់សត្រូវក្រសួងការបរទេសអ៊ុយក្រែនក៏បានចែករំលែកវីដេអូនៅលើបណ្ដាញផ្សព្វផ្សាយសង្គម X ដោយនិយាយថាជាលើកដំបូងនៅក្នុងសង្គ្រាមនេះដែលស្ថានីយ៍ទំនាក់ទំនងចល័តដ៏ទំនើបរបស់រុស្ស៊ី O416M ដែលត្រូវបានបំផ្លាញដោយក្រុមប្រតិបត្តិការ Soft UKR ក្នុងពេលជាមួយគ្នានេះនៅថ្ងៃទី13ខែមិថុនាយោងតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោក Ihor Klimenko បាននិយាយថាមនុស្ស9នាក់បានស្លាប់និង29នាក់ទៀតរងរបួសនៅក្នុងនោះមានកុមារ5នាក់បន្ទាប់ពីកំជួយផ្លោងរបស់រុស្ស៊ីបានវាយប្រហារទៅលើផ្ទះល្វែងមួយនៅក្នុងទីក្រុង Privery ប្រទេសអ៊ុយក្រែនលោក Klimenko បានបញ្ជាក់ពីចំនួនអ្នកស្លាប់និងរបួសកាលពីល្ងាចថ្ងៃពុធបន្ទាប់ពីប្រតិបត្តិការសង្គ្រោះបានបញ្ចប់នៅទីតាំងនោះរូបថតពីសេវាសង្គ្រោះបន្ទាន់បានបង្ហាញឲ្យឃើញក្រុមជួយសង្គ្រោះឡើងលើកំនូលថ្មនិងឈើដើម្បីជួយដោះជនរងគ្រោះនិងយកអ្នកស្លាប់មកវិញប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលែនស្គីបាននិយាយបន្ទាប់ពីការវាយប្រហារនេះថាជារៀងរាល់ថ្ងៃនិងរៀងរាល់ម៉ោងភេរវកម្មរុស្ស៊ីបានបង្ហាញឲ្យឃើញថាអ៊ុយក្រែនរួមជាមួយនឹងដៃគូរបស់ខ្លួនគួរតែពង្រឹងប្រព័ន្ធការពារដែនអាកាសទីក្រុងគ្រីវីរីដែលមានទីតាំងនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនគឺជាស្រុកកំណើតរបស់លោកសេលែនស្គីលោកសេលែនស្គីបានបង្ហោះវីដេអូកន្លែងកើតហេតុដែលបង្ហាញពីក្រុមជួយសង្គ្រោះកំពុងស្វែងរកអ្នករស់រានមានជីវិតនៅតាមគំនរបាក់បែកលោកបានរំលឹកឡើងវិញនៅការអំពាវនាវរបស់លោកសម្រាប់សម្ព័ន្ធមិត្តរបស់អ៊ុយក្រែនឲ្យពន្យឺនការផ្តល់ប្រព័ន្ធការពារដែនអាកាសកម្រិតខ្ពស់ដើម្បីប្រឆាំងទៅនឹងការវាយប្រហារតាមអាកាសរបស់រុស្ស៊ីសហរដ្ឋអាមេរិកបានយល់ព្រមបញ្ជូនប្រព័ន្ធប៉ាតីយ៉ូតមួយផ្សេងទៀតទៅកាន់អ៊ុយក្រែនដែលត្រូវបានរាយការណ៍ដោយមន្ត្រីពីរនាក់កាលពីល្ងាចថ្ងៃអង្គារនៅក្នុងទីក្រុងវ៉ាស៊ីនតោនជំនួយដល់អ៊ុយក្រែននេះត្រូវបានគេរំពឹងថានឹងក្លាយទៅជាប្រធានបទដ៏សំខាន់នៅក្នុងកិច្ចប្រជុំកម្ពុជា7ដែលចាប់ផ្តើមនៅថ្ងៃព្រហស្បតិ៍នៅក្នុងប្រទេសអ៊ីតាលីលោកស្លេនស្គីបានសង្កត់ធ្ងន់ថាប្រព័ន្ធការពារដែនអាកាសទំនើបអាចផ្តល់ការការពារអតិបរមាសម្រាប់ប្រជាជនទីក្រុងនិងសម្ភារៈរបស់យើងហើយយើងត្រូវការវាបានច្រើនតាមដែលអាចធ្វើទៅបាន
មុនពេលរុស្ស៊ីចាប់ផ្ដើមការលុកលុយពេញលេញរបស់ខ្លួនទៅលើអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022មានប្រជាជនប្រហែលជា 635,000 នាក់ដែលរស់នៅក្នុងទីក្រុងគ្រីវីនីសហើយទីក្រុងនេះក៏ត្រូវបានរងការវាយប្រហារជាប្រចាំនៅក្នុងសង្គ្រាមដែលកំពុងបន្តនេះ